មុខនៃរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនស្នើឲ្យលោកទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនពិនិត្យជួសជុលផ្លូវជាតិលេខ4ដែលរងការខូចខាតឡើងវិញការមានប្រសាសន៍ខាងលើនេះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាធ្វើឡើងនៅព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2017នេះគណៈសម្ដេចបន្តជួបសំណេះសំណាលជាមួយគណៈកម្មការប្រមាណ 15,000 នាក់មកពីរោងចក្រចំនួន11នៅតាមបណ្ដោយផ្លូវជាតិលេខ4ក្នុងតំបន់កំពូលក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com G-Park រសជាតិនៃធម្មពល Safe Home Technology នៃឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ